លោកអ្នកជាទីគោរពជាបន្តសូមលោកអ្នកតាមដានព័ត៌មានសេដ្ឋកិច្ចជាបន្តសន្និសីទនិងពិព័រណ៍ប្រចាំឆ្នាំលើកទី1នឹងត្រូវប្រារព្ធឡើងនៅវិទ្យាស្ថានបច្ចេកវិទ្យានៃកម្ពុជានៅថ្ងៃទី26/6ខែកញ្ញាឆ្នាំ2015ខាងមុខនេះ ក្រសួងអប់រំយុវជននិងកីឡានឹងចាប់ដៃជាមួយស្ថានទូតធំៗប្រមាណ10ដែលផ្ដល់អាហារូបករណ៍ដល់សិស្សនិស្សិតកម្ពុជារៀបចំសន្និសីទនិងពិព័រណ៍អាហារូបករណ៍ប្រចាំឆ្នាំជាលើកទី4នៅបរិវេណវិទ្យាស្ថានបច្ចេកវិទ្យានៅកម្ពុជាហៅកាត់សាលាតិចណូនៅថ្ងៃទី26ខែកញ្ញាឆ្នាំ2015ខាងមុខនេះនេះបានតាមប្រសាសន៍លោកសេងពិសិដ្ឋនាយកប្រតិបត្តិក្រុមហ៊ុនអនុសាអ៊ីវ៉ាន់ផ្លេនណឺដែលជាក្រុមហ៊ុនផ្ដួ
ងស្ថានទូតធំៗប្រចាំនៅកម្ពុជាមន្ត្រីអាហារូបករណ៍ល្បីៗនិងម្ចាស់ឧបត្ថម្ភកម្មវិធីជាច្រើនក្នុងគោលបំណងបើកប្រកាសជាសាធារណៈអំពីការរៀបចំសន្និសីទនិងពិព័រណ៍អាហារូបករណ៍លើកទី4ស្របទៅតាមទស្សនវិស័យរបស់ក្រសួងអប់រំយុវជននិងកីឡាក្នុងការពង្រឹងនូវសមត្ថភាពធនធានមនុស្សនៅកម្ពុជាឲ្យដើរទន្ទឹមនឹងបណ្ដាប្រទេសក្នុងតំបន់និងសកលលោកតាមរយៈការបង្កើននូវគុណភាពកម្រិតវប្បធម៌របស់យុវជនខ្មែរតំណាងស្ថានទូតធំៗរួមមានសហរដ្ឋអាមេរិកជប៉ុនអង់គ្លេសសហគមន៍អឺរ៉ុបអាល្លឺម៉ង់នូវែលសេឡង់និងរុស្ស៊ីក៏បានប្រាប់ឲ្យដឹងដែរថាសន្និសីទនេះនឹងជួយរុញច្រាននូវគោលដៅសំខាន់របស់គេក្នុងការបង្កើននូវទំនាក់ទំនងយ៉ាងស្អិតរមួតរវាងប្រជាជននិងរដ្ឋាភិបាលនៃប្រទេសទាំងពីរហើយសកម្មភាពនេះជាអ្វីដែលពួកគេគួរតែធ្វើដើម្បីចូលរួមលើកកម្ពស់ការអភិវឌ្ឍនៅកម្ពុជាលោកសេងពិសិដ្ឋបានរៀបរាប់ឲ្យដឹងថាជារៀងរាល់ឆ្នាំអាហារូបករណ៍បរទេសប្រមាណជាង800កន្លែងបានផ្ដល់មកសិស្សនិស្សិតកម្ពុជាតាមរយៈស្ថានទូតអង្គការនិងស្ថាប័នរបស់ប្រទេសជំនួយដែលប្រចាំនៅកម្ពុជាបន្ទាប់ពីទទួលបាននូវភាពជោគជ័យនិងការគាំទ្រពីសំណាក់សិស្សនិស្សិតទូទៅជាបន្តបន្ទាប់តាំងពីឆ្នាំ2012មកសិស្សនិស្សិតនិងពិព័រណ៍អាហារូបករណ៍នឹងបន្តបំពេញនូវភាពខ្វះចន្លោះខាងផ្នែកព័ត៌មានអំពីអាហារូបករណ៍និងរួមចំណែកជំរុញទាំងសមត្ថភាពទាំងទឹកចិត្តនិស្សិតខ្មែរទូទៅឲ្យយល់ដឹងពីលើកជោគជ័យនិងហ៊ានចូលរួមប្រកួតប្រជែងយ៉ាងមានទំនុកចិត្តកម្មវិធីនេះក៏នឹងបង្កើតនូវឱកាសសម្រាប់សិស្សនិស្សិតក្នុងការផ្សះផ្ជាប់នូវទំនាក់ទំនងជាមួយបុគ្គលសំខាន់ៗនៅក្នុងវិស័យអាហារូបករណ៍ផងដែរទូរទស្សនិកជនជាទីគោរពព័ត៌មានសេដ្ឋកិច្ចនាពេលនេះចប់តែប៉ុណ្ណេះជាបន្តសូមលោកអ្នកតាមដានព័ត៌មានផ្សេងៗ